ប្រវត្តិរបស់វត្តពោធិ៍វាឃុំវត្តសង្កែខេត្តបាត់ដំបងចៅអធិការអ៊ីវទួតរៀបរៀង1ពាក្យប្រារព្ធដើមហេតុដែលនឹងកើតឡើងជាសៀវភៅនេះគឺចៅអធិការអ៊ីវទួតការទើបនឹងបួសជាភិក្ខុបាន3វស្សាមកគិតឃើញថាវត្តនីមួយដែលចាប់កសាងមកក្នុងរវាង60ឆ្នាំឬ70ឆ្នាំប៉ុណ្ណោះសួរដំណើរប្រវត្តិរបស់វត្តដែលនឹងសាងតើមានដំណើរហេតុអំពីដើមទៅម្ដេចខ្លះលោកមេវត្តតើប៉ុន្មានតមកហើយក៏មិនបានសេចក្តីព្រោះនិយាយមិនត្រូវគ្នាទើបមកត្រេះរិះថាបើមានជាប្រវត្តិសម្រាប់វត្តនៅខាងមុខនឹងមានសេចក្តីចម្រើនគិតដូចនេះទើបសាកសួរលោកចាស់ដែលធ្លាប់នៅវត្តនេះពីក្មេងមកគឺលោកគ្រូព្រះឧបជាសមមួយលោកបណ្ឌិតព្រមជាគ្រូសូត្រនៅវត្តពោធិ៍វាពីដើមមកមួយយាយឡាំជាភរិយាលោកបណ្ឌិតព្រមមួយជាម៉ែនជាចៅលោកយាយពោតលោកភូវាំងកែដែលជាអ្នកជួយផ្ដើមកិត្តកសាងវត្តជាដំបូងមួយតាប្រាក់មួយអ្នកទាំងនេះសុទ្ធតែមានអាយុតាំងអំពី80ឆ្នាំឡើងទៅសមសួរអ្នកទាំងអស់បានសេចក្តីត្រូវគ្នាយកសេចក្តីនោះមកធៀបនឹងពងសាវតាក្រុងកម្ពុជាហើយនឹងសាវតាបាត់ដំបងបានសេចក្តីត្រូវគ្នាទើបកត់សេចក្តីទុកមកតែមិនបានរៀបរៀងឲ្យជារបៀបព្រោះមិនមានឱកាសលុះមកដល់ឆ្នាំជូតឆស័កពុទ្ធសករាជ2467ត្រូវនឹងថ្ងៃ3ខែដេសង់ឆ្នាំ1924មានបង្គាប់រាជការឲ្យធ្វើសាវតារាល់វត្តទើបរៀបរៀងជូនរាជការដោយបន្ទាន់សេចក្តីខ្លីមិនបានចប់សពគ្រប់ដែលនឹងកើតរៀបរៀងជារបៀបដោយសពគ្រប់ក្នុងគ្រានេះគឺកើតអំពីលោក Mademo Azel Capeles ជាចាងវាងព្រះរាជបណ្ណាល័យកម្ពុជាអញ្ជើញមកមើលបុរាណវត្ថុក្នុងវិហារវត្តពោធិ៍វាមានសេចក្តីពេញចិត្តចង់ឲ្យរៀបរៀងរឿងអ្វីនិមួយលោកនឹងបោះពុំទើបយកសេចក្តីដែលធ្វើសាវតាមិនទាន់សម្រេចនេះប្តឹងទៅលោកក៏មានសេចក្តីត្រេកអរបង្គាប់ឲ្យរៀបរៀងសាវតាហើយថតរូបបុរាណវត្ថុដាក់នឹងសៀវភៅនេះជូនទៅព្រះរាជបណ្ណាល័យលុះលោកចាងវាងឲ្យឱកាសដូចនោះគោទទួលធ្វើតាមបង្គាប់តែរូបថតនោះមិនបានចាត់តាមរបៀបដែលតាំងក្នុងទូនោះទេគ្រាន់តែជ្រើសរើសយករបស់ឯណាឲ្យសមគួរយកមករៀបតាំងឲ្យសមគួរយកមករៀបតាំងឲ្យថតហើយបានរៀបរៀងជាសាវតាក្នុងភាគ1សម្រាប់នៅថ្ងៃអង្គារ15កើតខែអស្សុជឆ្នាំថោះនិព្វស័កពុទ្ធសករាជ2470ត្រូវនឹងថ្ងៃទី11ខែអុកតូបឆ្នាំ1927សាវតាវត្តពោធិ៍វាឃុំវត្តសង្កែខេត្តបាត់ដំបងសេចក្តីដើមដែលនឹងកសាងវត្តពោធិ៍វានេះនៅខែពិសាខឆ្នាំខាសម្រិទ្ធិស័កពុទ្ធសករាជ2361គ្រិស្តសករាជ1818រាជការសៀមក្នុងរាជព្រះលើកឡានភាល័យស្រុកបាត់ដំបងចៅហ្វាយស្រុកទី3គឺលោកអភ័យទីបេះរស់ការកសាងវត្តពោធិ៍វានេះលោកអភ័យទីបេះរស់ឬក៏ទីបេះរស់
ធ្វើចាងវាងស្រុកបាត់ដំបងបាន2ឆ្នាំដំណើរសេចក្តីដើមដែលនឹងប្រារព្ធធ្វើវត្តពោវានេះគឺទីដីជាតួមានស្រែជុំវិញមានពោមួយដើមធំនៅខាងលិចតួពោនោះដើមចាស់មនុស្សក្នុងគ្រានោះគ្មានអ្នកណាកើតតាន់មិនដឹងពីកាលណាមកហៅថាតួពោវានេះតគ្នាមកឯដីស្រែតួពោវានេះជារបស់លោកវិជ្ជស័ក្តិសោហេតុដែលនឹងកសាងវត្តនោះគឺលោកភូវាំងកែលោកយីពោតគាត់ធ្វើស្រែខាងត្បូងតួវេលាត្រៀតស្ងាត់អ្នកបញ្ជាន់ស្រូវក្រឡេកមើលមកឃើញដូចជាមានពន្លឺកណ្ដាលតួរាល់រាត្រីទើបអ្នកបញ្ជាន់ស្រូវយកសេចក្តីនេះជម្រាបលោកយីពោតក៏បានសង្កេតមើលឃើញប្លែកដូចនោះទើបយកសេចក្តីនេះទៅជម្រាបលោកវិជ្ជស័ក្តិតាមដំណើរលុះវេលាត្រៀតស្ងាត់លោកវិជ្ជស័ក្តិទៅសង្កេតមើលឃើញសមដូចពាក្យលោកភូវាំងកែយីពោតលុះព្រឹកឡើងលោកវិជ្ជស័ក្តិឲ្យខ្ញុំប្រុសយកជោបទៅជីកកណ្ដាលតួប្រទះឥតជីកចុះទៅប្រមាណ2ហត្ថប្រទះថ្មដាមួយបន្ទះកោះថ្មឡើងឃើញថ្មមូលទៅតឹងបាតប្រហែល10ធ្នាប់កម្ពស់ជាង1ហត្ថអ្នកទាំងនោះប្រមាណថាសន្លឹកសីមាជីកចុះបន្តិចទៅទៀតឃើញព្រះពុទ្ធរូបហើយមានថ្មទ្រាប់ពីក្រោមទើបលោកវិជ្ជស័ក្តិឲ្យលើព្រះនិងសន្លឹកសីមាឡើងមកលើហើយឲ្យជីកចុះទៅទៀតពុំឃើញមានអ្វីលោកវិជ្ជស័ក្តិឲ្យឈប់ជីកយកព្រះនិងសន្លឹកសីមាលាងជូតស្អាតល្អហើយតម្កល់ទុកនៅទីកន្លែងជាសមគួរទើបលោកវិជ្ជស័ក្តិឲ្យទៅអញ្ជើញលោកភូវាំងកែលោកយាយពោតមកពិគ្រោះថាទីដីតួពោវានេះប្រហែលជាកន្លែងវត្តពីបុរាណហើយសាបសូន្យទៅបើដូចនេះយើងនឹងគិតកសាងគិតកវត្តនៅតួពោវានេះលោកនិមន្តលោកគ្រូគុជលោកគ្រូសៀវមកគុំនិងពរនីអំពីលោកគ្រូគុជលោកគ្រូសៀវកាលពីដើមលោកគង់នៅវត្តពូក្នុងមិនបានជាមេវត្តទេលោកទាំងពីរអង្គនេះជាអ្នកប្រព្រឹត្តធម៌វិន័យលោករក្សារុក្ខមូលធុដង្គវេលាចូលវស្សាលោកមកចូលនៅវត្តពូដល់ខែប្រាំងចេញទៅរុក្ខមូលពួកអន្តេវាសិកលោកមានប្រមាណគោទៅរុក្ខមូលគោតាមទៅរុក្ខមូលហើយលោកកាន់តេជ័យវរកធុដង្គជានិច្ចគឺមិនប្រើជីវរឲ្យលើសអំពី3ទាំងរូបបីទៀតលោកក៏មិនទទួលកាន់ដោយដៃខ្លួនឯងលោកឯក្រោយមកលោកមេវត្តនោះសឹកទៅពួកឧបាសកឧបាសិកានិមន្តលោកគ្រូគុជឲ្យធ្វើមេវត្តលោកគ្រូគុជមិនព្រមទទួលនិមន្តលោកគ្រូសៀវក៏មិនព្រមទទួលត្បិតលោកមិនបាននៅជានិច្ចដែលអាស្រ័យនៅក្នុងព្រះវស្សាបើលោកអង្គណាធ្វើលោកក៏ជ្រកកោនផងសុំតែសេចក្តីសុខទើបពួកទាយុនិមន្តលោកដែលមានវស្សាជាអណ្ដាប់ចុះមកឲ្យធ្វើជាមេវត្តលុះលោកមេវត្តថ្មីបានធ្វើជាមេអាវាសឡើងក៏តាំងប្រព្រឹត្តអនាចារផ្សេងធ្វើពេទ្យមើលជំងឺធ្វើហោលោកអណ្ដាប់ខ្លះហាត់ប្រដាល់ទាត់ស្ទៃបង្ហើរខ្លែងលេងចាក់ត្រង់ខាងពួកលោកគ្រូគុជលោកគ្រូសៀវ
ឃើញវបរិទ្ធដូចនោះគោមានសេចក្តីរង្គាសចិត្តមិនបានធ្វើសង្ឃកម្មជាមួយផងក្នុងពេលនោះទើបបែកជាពីរពួកទើបលោកជាធំខាងរាជការមកកិត្តចែកដីវត្តតាមតែស្ម័គ្រគឺអំពីអ្នកតាវាំងមកទល់របងខាងជើងសម្រាប់ខាងលោកមេវត្តអំពីអ្នកតាវាំងមកទល់របងខាងត្បូងសម្រាប់ខាងពួកលោកគ្រូគុជលោកគ្រូសៀវធ្វើឧបោសថកម្មមួយសិលពួកលោកមេវត្តមួយសិលពួកលោកគ្រូគុជមិនធ្វើរួមគ្នាខ្លះគ្នាជាដរាបហើយចាត់ឲ្យក្រុងកឋិនមួយឆ្នាំមួយអង្គតែខាងលោកគ្រូគុជលោកគ្រូសៀវមិនទទួលគ្រងដំណើរផ្លូវប្រតិបត្តិខាងពួកលោកគ្រូគុជល្អច្រើនប្រការទើបជាទីជ្រះថ្លាដល់លោកគុជស័ក្តិព្រមទាំងសាសនិកដែលស្រឡាញ់ធម៌ពិតឯខាងលោកគុជស័ក្តិលុះពិគ្រោះនឹងភូវាំងកែពីពោតព្រមទាំងសាច់ញាតិចិត្តខាងគូសោមនស្សយកព្រមផងទើបលោកគុជស័ក្តិចូលទៅសូមអនុញ្ញាតលោកអភ័យទីបេះរស់ជាចៅវាយស្រុកបាត់ដំបងលោកអភ័យទីបេះរស់គោព្រមអនុញ្ញាតហើយមានសទ្ធាបានជួយធនទ្រព្យមកនឹងលោកគុជស័ក្តិផងលោកគុជស័ក្តិក៏កាន់តែមានសេចក្តីត្រេកអរត្រឡប់មកចាត់ចែងឃោសនាបានគ្នាច្រើនទៅប្រាប់ដីទួលនោះកំណត់ធ្វើឧបចារវាស់ទទឹង125ម៉ែត្របណ្ដោយ191ម៉ែត្រលុះប្រាប់បានរៀបល្អរកឈើឥតកំបោរបានស្រេចតាំងលើកព្រះវិហារហើយធ្វើសាលាកុដិជាបណ្ដើរជីកស្រះមួយឥសានវត្តសម្រាប់ភិក្ខុសង្ឃស្រង់ឆាន់លុះចាត់ព្រះអារាមបានល្មមសំគួរទើបប្រជុំពួកអ្នកដែលមានសទ្ធាប៉ុន្មានព្រមព្រៀងគ្នាទៅនិមន្តលោកគ្រូសៀវព្រមទាំងសិស្សលោកផងជា12អង្គចូលមកគង់ក្នុងវត្តពោវាលុះចាត់ធ្វើវិហារជាសូរញ្ញទើបលោកអភ័យទីបេះរស់អញ្ជើញមកប្រជុំព្រះភិក្ខុសង្ឃព្រមទាំងឧបាសកឧបាសិកាមានលោកគុជស័ក្តិជាមគ្គនាយុចាត់ចែងការទាំងបញ្ចុះសីមាក្នុងខែចែកឆ្នាំរោងទស័កពុទ្ធសករាជ2363លុះបញ្ចុះសីមាស្រេចទើបវាព្រះវិហារសាលាកុដិព្រមទាំងបរិវេណឧបចារចំពោះដល់ព្រះរតនត្រ័យហើយតាំងលោកគ្រូគុជជាមេវត្តជាព្រះឧបជាលោកគ្រូសៀវធ្វើជាគ្រូសូត្រហើយលោកគុជស័ក្តិនិងលោកភូវាំងកែយីពោតក៏ថ្វាយខ្លួនជាញោមឧបថាទំនុកបំរុងវត្តតរៀងមកឯលោកគ្រូគុជលោកគ្រូសៀវព្រមទាំងអន្តេវាសិកប៉ុន្មានអង្គក៏តាំងសេចក្តីសាមគ្គីខំប្រព្រឹត្តធម៌វិន័យផ្លូវកណ្ដាលផ្លូវឯណាដែលលោកធ្លាប់ប្រព្រឹត្តមកមានរុក្ខមូលជាដើមលោកក៏មិនលះបង់តែមិនបានទៅទាំងអស់ខ្លះវេនគ្នាទៅខ្លះនៅចាំវត្តខ្លះលោកដែលទៅត្រឡប់មកលោកនៅចាំវត្តចេញទៅរុក្ខមូលលោកគ្រូគុជមកគង់វត្តពោវាបានប្រមាណ3ឆ្នាំឬ4ឆ្នាំកើតរោគក្អកហឺតលោកឈប់រុក្ខមូលនៅប្រតិបត្តិតែក្នុងវត្តព្រោះអង្គលោកគុជកាន់តែចាស់ការលោកទទួលមរណភាពអាយុប៉ុន្មានមិនប្រកបសួរបានសេចក្តីថារវាង70ផ្លាយលុះអត់អំពីលោកគ្រូគុជទៅបានលោកគ្រូសៀវជាមេវត្តជាព្រះឧបជាតមកលោកគ្រូសៀវគូឧស្សាហ៍ប្រតិបត្តិតាមគន្លងធម៌វិន័យដែលធ្លាប់ប្រតិបត្តិនឹងលោកគ្រូគុជមកតែផ្លូវរុក្ខមូលដាច់ត្បិតអង្គលោកក៏ចាស់តាមសេចក្តីដែលបានសាកសួរចាស់អំពីអាយុលោកគ្រូសៀវ
ដោយប្រមាណថាប្អូនលោកគ្រូគុជរវាង7 ឬ 8 ឆ្នាំលោកទាំងពីរអង្គនេះមានសេចក្តីសាមគ្គីរាប់អានគ្នាដោយស្មោះត្រង់លុះលោកគ្រូសៀវអាយុ79 ឆ្នាំក៏ទទួលអនិច្ចធម៌ទៅដោយរោគអ្វីមិនប្រាកដលុះលោកគ្រូសៀវអនិច្ចធម៌ទៅបានលោកគ្រូទិតជាសិស្សគុណជាមេវត្តលោកគ្រូទិតគូសាប្រតិបត្តិទំនុកបំរុងវត្តឲ្យបានរុងរឿងគ្រប់ប្រការលោកគ្រូទិតធ្វើជាមេវត្តមិនយូរប៉ុន្មានលោកសឹកជាគរាវិទចូលទៅធ្វើរាជការទទួលទីជាលួងវិសេសសាលីជាអ្នករក្សាឃ្លាំងឯវត្តពូវាបានលោកគ្រូអិនជាមេវត្តលោកគ្រូអិនធ្វើមិនបានយូរប៉ុន្មានខូចចរិតរត់ទៅស្រុកលើបណ្ដាសិស្សទៅតាមយកមកវិញឲ្យសឹកចេញជាគរាវិទទើបនិមន្តលោកគ្រូណីជាមេវត្តលោកគ្រូណីនៅមិនយូរប៉ុន្មានក៏សឹកទៅទៀតបានលោកគ្រូច័ន្ទគោតាំងប្រតិឈឺឆ្អាទំនុកបំរុងវត្តឲ្យបានរៀបរយព្រោះការមេវត្តមុនទាំង3គឺលោកគ្រូទិតអិនណៃធ្វើបានមិនបានប៉ុន្មានសឹកបណ្ដាសិស្សក៏បែកទៅវត្តដទៃជាច្រើនពួកអ្នកដែលមានសទ្ធាធ្វើបន់ក៏បែកទៅវត្តឯទៀតខ្លះទៅវត្តពូវាក្នុងគ្រានោះក៏រៀងរយលុះលោកគ្រូចានធ្វើមេវត្តយូរបន្តិចសិស្សក៏កាន់តែមានច្រើនគ្រាន់ពួកទាយុទាយិកាក៏កាន់តែចុះចូលមកវិញមានទាយុម្នាក់ឈ្មោះអិនយីឈូនៅភូមិអូមីតែងមកធ្វើបន់ឯវត្តពូវាដល់គាត់មានជំងឺធ្ងន់ផ្ដាំនឹងកូនថាស្រែមួយតំបន់នឹងអូមីនេះចំនួនស្រែ4បើអត់អំពីគាត់ទៅហើយឲ្យប្រគិនសម្រាប់វត្តពូវាលោកគាត់អនិច្ចកម្មទៅនាយអាំនាងដែងជាកូនបានប្រគិនដីស្រែនោះដល់លោកគ្រូច័ន្ទជាមេវត្តស្រែនោះគោជាស្រែសម្រាប់វត្តមកគ្រានោះព្រះវិហារអំពីលោកគុជស័កសាងនោះចាស់ក្រំគ្រាទើបដង្ខៅសៀងយាយម៉ាមានសទ្ធាចង់សាងថ្មីបណ្ដាពួកទាយុទាយិកាក៏មានសទ្ធាចូលវត្ថុបច្ច័យតាមមានខ្សត់ធនត្រប់ខ្វះខាតប៉ុន្មានដង្ខៅសៀងយាយម៉ាទទួលលើខ្លួនទាំងអស់លុះចាត់រោគគ្រឿងប្រដាប់បានលើកវិហារនៅថ្ងៃ7កើតខែពិសាខឆ្នាំរោគសម្រិទ្ធិស័កពុទ្ធសករាជ2391ការធ្វើព្រះវិហារនេះក្នុងរជ្ជកាលទី6គឺលោកអភ័យទីប៉េះនងជាចៅវាយស្រុកបាត់ដំបងលុះមកដល់ថ្ងៃ13កើតខែចែកឆ្នាំចូលទស័កលោកយាយម៉ាចាប់សាងប្រជាធំតារាជមន្ទានស៊ូជីជាងលុះដល់មកឆ្នាំកលព្រះវិហារនិងព្រះពុទ្ធរូបធំប្រជាជាងធ្វើជាសរាជទើបលោកយាយម៉ាព្រមទាំងទាយុទាយិកាធ្វើបន់ឆ្លងព្រះវិហារនិងព្រះពុទ្ធរូបឯព្រះវិហារដែលលោកយាយម៉ាសាងនោះមុខដាច់ប្រក់ក្បឿងជញ្ជាំងរៀបឥដ្ឋលាបកំបោរហោជាងក្បាច់ភ្ញីភ្លើងកណ្ដាលរូបទេពប្រណម្យជាវាដងក្តារបិទមាសប្រដាប់កញ្ចក់កំផែងរៀបឥដ្ឋលាបកំបោរហើយលោកយាយម៉ាបានប្រគេនដីដាក់នឹងព្រំរបងឯលិចវត្តទៅតឹង46ម៉ែត្របណ្ដោយ60ម៉ែត្រប្រគេនដីជាប់នឹងព្រំរបងឯកើតវត្តទៅតឹង15ម៉ែត្រកណ្ដាបណ្ដោយ140ម៉ែត្រប្រគេនខ្សែឯត្បូងវត្តមួយតំបន់ចំនួនស្រែ5ជាសម្រាប់វត្តតាសៅតាកែក៏ប្រគេនស្រែ2នៅភូមិច្រាពីជាសម្រាប់វត្តពូវាព្រមនឹងលោកយាយម៉ាព្រមលោកយាយទើបលោកយាយម៉ាគោថ្វាយខ្លួនជាញោមឧបថាទំនុកបំរុងវត្តរៀងមក
ក្នុងគ្រានោះមានភិក្ខុពីរអង្គឈ្មោះភិក្ខុដោកភិក្ខុច័ន្ទលោកទាំងពីរអង្គនេះតាំងពីព្យាយាមរៀនបរិត្រៃបីដកដោយការមមមួនលោកគ្រូក៏មានសេចក្តីពេញព្រះទ័យចង់ឲ្យលោកឆាប់ចេះជាឆាប់ទើបនិយាយនឹងលោកទាំងពីរអង្គឲ្យចូលទៅរៀនឯស្រុកសៀមត្បិតមានអ្នកប្រាជ្ញច្រើនលោកទាំងពីរអង្គក៏មានសេចក្តីត្រេកអរយល់ព្រមផងទើបលោកគ្រូច័ន្ទក៏ជួនលោកទាំងពីរអង្គទៅរៀនស្រុកសៀមលុះដល់ឆ្នាំម្សាញ់នៅបសាកពុទ្ធសករាជ2400ឆ្នាំលោកគ្រូច័ន្ទទៅទទួលលោកគ្រូអាចារ្យដោកព្រមទាំងលោកអាចារ្យច័ន្ទអំពីស្រុកសៀមចូលមកក្នុងវត្តពោធិ៍វិញហើយលោកគ្រូច័ន្ទគូប្រគល់សិស្សទាំងប៉ុន្មានឲ្យអាចារ្យដោកលោកអាចារ្យច័ន្ទបង្ហាត់បង្រៀនឯអង្គលោកគ្រូច័ន្ទគេនិមន្តឲ្យធ្វើជាព្រះឧបជាតមកលោកអាចារ្យដោកនិងលោកអាចារ្យច័ន្ទក៏តាំងបង្ហាញបត្រៃបីដកភិក្ខុសាមណេរក្មេងវត្តជារៀងរាល់ថ្ងៃតែសត្រាបល័យក្នុងវត្តពោធិ៍មានតិចណាស់ទើបលោកអភ័យទីបេះនងជាចៅវាយស្រុកបាត់ដំបងបានជ្រាបថាភិក្ខុសាមណេរខាត់តលសត្រាបាលីនឹងរៀនដូចនោះក៏បង្កើតសទ្ធាជ្រះថ្លាបរិច្ចាគទ្រព្យរបស់លោកផងលោកយាយម៉ាផងពួកទាយុទាយិកាសទ្ធាចូលរាល់គ្នាផងបានធនទ្រព្យជាច្រើនទើបនិមន្តលោកអាចារ្យដោកឲ្យទៅជាវបត្រៃបីដកនឹងទូហើយចាត់មន្ត្រីនាំឲ្យនាំដំរីនិងប្រាក់ទៅតាមលោកអាចារ្យដោកឯស្រុកសៀមលោកអាចារ្យដោកទៅជាវគម្ពីរនឹងទូបានស្រេចគោចាត់ចែងគម្ពីរនឹងទូដាក់លើដំរីនាំចូលមកក្នុងស្រុកបាត់ដំបងយកទៅតម្កល់ទុកក្នុងវត្តពោធិ៍ឯគម្ពីរដែលលោកអាចារ្យដោកនាំមកអំពីស្រុកសៀមទាំងប៉ុន្មានដូចមានក្នុងបញ្ជីសម្រាប់វត្តផ្សេងលុះគម្ពីរចូលមកដល់លោកអភ័យទីបេះនងក៏មានសេចក្តីត្រេកអរជាយ៉ាងខ្លាំងទើបប្រជុំព្រះភិក្ខុសង្ឃក្នុងអារាមព្រមទាំងលោកយាយម៉ាជាឧបថវត្តនិងទាយុទាយិកាទាំងអស់គ្នាហើយលោកអភ័យទីបេះមានប្រសាសន៍កណ្ដាលជំនុំថាឥឡូវនេះបត្រៃបីដកនឹងទូក៏បានមកព្រមដោយសេចក្តីប្រាថ្នារបស់យើងរាល់គ្នាតែមកនៅខាត់តួទីកន្លែងនឹងតម្កល់បត្រៃបីដកឲ្យសមគួរបើដូចនោះគួរយើងតាំងសាមគ្គីព្រមគ្នាចេញត្រប់តាមសទ្ធារាល់ខ្លួនបើខ្វះខាតប៉ុន្មានលោកនឹងទទួលចេញទាំងអស់ឲ្យតែបានសម្រេចក្នុងការសាងបណ្ឌុបតម្កល់បត្រៃបីដកដើម្បីតអាយុព្រះពុទ្ធសាសនាឲ្យបានថិតថេរទៅខាងមុខឯពួកជំនុំទាំងអស់គ្នាបានឮលោកអភ័យទីបេះមានប្រសាសន៍ដូចនោះក៏មានសទ្ធាព្រមព្រៀងលោកអភ័យទីបេះនងក៏ប្រគល់ធុរៈឲ្យលោកអាចារ្យដោកជាអ្នកត្រួតការលោកគោចាត់ចែងរកជាងរកគ្រឿងប្រដាប់ឥដ្ឋនិងកំបោរហើយលើកដីគោគ្រឹះធ្វើជាកសិនស្នាមភ្លុះជុំវិញនៅទីខាងលិចព្រះវិហារលុះប្រងគ្រឿងប្រដាប់បានព្រមតាំងលើកបណ្ឌុបនៅថ្ងៃ13កើតខែភគុនឆ្នាំមមីសម្រិទ្ធិស័កពុទ្ធសករាជ2401ឯមណ្ឌុបនោះធ្វើមុខ4ជញ្ជាំងឥដ្ឋកំពូលប្រាងសារពើសូត្រលុះចាប់ធ្វើមណ្ឌុបជាស្រេចទើបលោកអភ័យទីបេះនងនិងលោកយាយម៉ាព្រមទាំងទាយុទាយិកាចាត់ការឆ្លងស្រេចហើយដង្ហែបត្រៃបីដកចូលទៅតម្កល់ក្នុងមណ្ឌុបនៅឆ្នាំវកទស័កពុទ្ធសករាជ
403លោកអាចារ្យដោកនិងលោកអាចារ្យច័ន្ទគោនៅរក្សាប្រត្រៃ3ដកបង្ហាញភិក្ខុសាមណេរតមកគ្រានោះមានភិក្ខុមួយអង្គឈ្មោះឈឿនជាសិស្សលោកអាចារ្យដោកលោកភិក្ខុឈឿនជាអ្នកមានវិជ្ជាយាមទាំងសតិបញ្ញាគួរឆ្លាស់ទើបអាចារ្យដោកបញ្ជូនឲ្យទៅរៀនឯស្រុកសៀមលោកអាចារ្យដោកអង្គនេះលោកយកប្រតិយឈ្ងុយឆ្អាក្នុងការថែទាំព្រះអាហារហើយលោកឧស្សាហ៍បង្ហាញប្រត្រៃ3ដកបណ្ដាអ្នករាជការឬប្រជានុរាស្ត្រគោរពអានលោកជាច្រើនបិទលោកចេះគួរច្រើនទាំងទេសនាគូពីរោះមានគេឈ្មោះដូចមកដល់សពថ្ងៃតែមើលទៅអាស្រ័យចិត្តលោកហាក់ដូចជាមិនបង្អោនទៅតាមធម៌វិន័យច្រើនបង្អោនធម៌វិន័យមកតាមចិត្តបិទផ្លូវប្រតិបត្តិខាងធម៌វិន័យដែលគេធ្លាប់ប្រតិបត្តិតាំងអំពីលោកគ្រូគុជមកដូចជាយ៉ាងរូបីគេមិនធ្លាប់ទទួលទុកដាក់ដៃឯងមកអំពីលោកគ្រូគុជរហូតមកដល់លោកឧបជាច័ន្ទលុះដល់អាចារ្យដោកមកអំពីស្រុកសៀមវិញលោកដឹកនាំភិក្ខុសង្ឃទាំងអស់ថាឲ្យទទួលរូបីប្រើប្រាស់តាមធម្មតាទៅកុំឲ្យវត្តដតីគេរំភាចចិត្តមួយទៀតសង្ឃលាភដែលគួរដល់ភិក្ខុដតីលោកក៏បង្អោនសង្ឃលាភនោះមកដើម្បីខ្លួនក៏មានលោកគ្រូឧបជាច័ន្ទលោកមានសេចក្តីរាប់អានលោកអាចារ្យដោកជួយទំនុកបំរុងតាំងពីមិនទាន់ចេះបត្រៃបិដកលោកដល់ចេះបានជាអាចារ្យកាលពីដើមលោកទាំងពីរអង្គសាមគ្គីនឹងគ្នាដោយការស្និទ្ធលុះដល់លោកអាចារ្យដោកបានជាអាចារ្យអ្នកមុខអ្នកការគេកាន់តែរាប់អានច្រើនឡើងទៅលោកក៏បែកអំពីលោកឧបជាច័ន្ទទៅជារង្គាសនឹងគ្នាដើមដែលកើតរង្គាសខ្លាំងនោះគឺរដូវកឋិនលោកអាចារ្យដោកហៅគ្រូសូត្រកឋិនទៅនិយាយថាទាយុជាម្ចាស់កឋិននោះគេរាប់អានខ្ញុំគេចង់ឲ្យខ្ញុំក្រងហេតុនេះលោកគូអបឡោកបង្វែរមកឲ្យខ្ញុំលោកគ្រូសូត្រទាំងពីរអង្គជាសិស្សរៀនប្រត្រៃបិដកនិងលោកអាចារ្យដោកនឹងមិនធ្វើតាមបង្គាប់ក្រែងទាស់អធ្យាស្រ័យលុះដល់ថ្ងៃជាហែកឋិនមកលោកអាចារ្យច័ន្ទក៏ចូលទៅអង្គុយកណ្ដាលជំនុំសង្ឃតាមរបៀបដោយការមិនដឹងខ្លួនស្រាប់តែលោកគ្រូសូត្រអបឡោកក៏ឆ្លើយទៅលោកអាចារ្យដោកលោកឧបជាច័ន្ទក៏ក្រោកអំពីកន្លែងនោះថយមកក្រោយលោកស្ងៀមក៏មិនថាអ្វីលោកអាចារ្យដោកក៏ចូលទៅក្រុងកឋិនលុះសូរ៉ាច់កិច្ចកឋិនជំនុំសង្ឃក៏ថយទៅកត់វិញរាល់ខ្លួនទើបលោកគ្រូអាចារ្យច័ន្ទក៏និមន្តគ្រូសូត្រព្រមជាសិស្សព្រមទាំងបណ្ដាភិក្ខុជាសិស្សប៉ុន្មានអង្គមកជុំទើបប្រកាសប្រាប់រាល់អង្គថាខ្ញុំមានសេចក្តីខ្មាស់គេណាស់បើលោកអាចារ្យត្រូវការក្រុងកឋិនក៏គួរតែប្រាប់ខ្ញុំឲ្យដឹងបើខ្ញុំមិនឲ្យក្រងក៏គួរធ្វើតាមអធិស្ឋានរបស់ខ្លួនចុះហេតុនេះលោកទាំងពីរទាំងអស់អង្គនៅផ្ញើខ្លួននឹងលោកអាចារ្យដោកចុះខំសិក្សារៀនសូត្រទៅចុះផ្ដាំតែប៉ុណ្ណេះលោកក៏ហៅក្មេងពីរនាក់ស្ពាយបរិខាសម្រាប់ខ្លួនគឺបាតនិងសង្ឃាដីហើយនិមន្តទៅគង់ឯវត្តសុរភីគ្រានោះពួកបណ្ដាសិស្សព្រមទាំងអ្នកជើងវត្តក៏ផ្អើលរាល់គ្នាបបួលគ្នាទៅនិមន្តលោកមកលោកក៏មិនព្រមមកនៅនឹងវត្តសុរភីជាយូរខែលុះឯក្រោយលោកអាចារ្យដោកទទួលរាប់ខុសអង្គវរសុំទោសដោយប្រការផ្សេងលោកក៏ព្រមនិមន្តមកគង់នៅវត្តពោវាពួកទាយុទាយិកាក៏ប្រជុំព្រមគ្នាមកនិយាយសម្រួមលោកគ្រូទាំងពីរអង្គក៏តាំងប្រតិយសាមគ្គីនឹងគ្នាតរៀងមកឯលោកអាចារ្យច័ន្ទពួកសាច់ញាតិលោកទទួលទៅកោះសុទិនទៅព្រោះជាស្រុកកំណើតរបស់លោកខាងវត្តពោវានៅតែលោកអាចារ្យដោកហ
លោកតាំងបង្ហាញប្រត្រៃបីដកតែសប្ថ្ងៃមានសិស្សលោកមួយអង្គឈ្មោះភិក្ខុឈឿនជាអ្នកមានវិជ្ជាយាមច្រើនរៀនប្រត្រៃបីដកក្នុងសំណាក់លោកអាចារ្យដោកបាន5ឆ្នាំលាគ្រូទៅរៀនឯស្រុកសៀមឯក្រោយនោះលោកអាចារ្យដោកសឹកទៅបានទទួលទីជាព្រះភក្តីសារភិក្ខគឺជាមេខាងក្រុមពួកបណ្ឌិតទាំងគ្រូសូត្រព្រំក៏សឹកទៅផងបានជាក្រុមពួកបណ្ឌិតទទួលទីជាគុណសិទ្ធិវិជ្ជាធម៌បានតើតើជាមួយនឹងប្រវត្តិវត្តពូវីដែលរៀបរៀងដោយលោកគ្រូអ៊ីវទួតជាព្រះចៅអធិការវត្តពូវីដែលខ្ញុំបានអានមកអំបញ្ញមិញនេះក៏សូមស្លេះបាទតែប៉ុណ្ណេះសិនពីព្រោះបញ្ចប់ប៉ុណ្ណេះសិនដោយពេលវេលា30នាទីជាងហើយអញ្ចឹងប្រសិនបើពុកម៉ែបងប្អូនទាំងអស់ចង់ស្ដាប់អំពីប្រវត្តិវត្តពូវីបន្តទៀតសូមជួយចុច Subscribe បើជាជាវនិងដាក់សញ្ញាកណ្ដឹងដើម្បីបានទស្សនាវីដេអូជាបន្តទៀតហើយក៏សូមអធិស្ឋានផងដែរបើសិនបើខ្ញុំអានទៅមានការចន្លោះខ្វះខាតឈរលើត្រង់ចំណុចកន្លែងណាសូស្រាប់មិនច្បាស់លាស់ក៏សូមអធិស្ឋានអភ័យទោសផងពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមជម្រាបលាតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា